ក៏ប៉ុន្តែបើថាមិនបានកុំបន្ទោអញណា ខ្ញុំទៅបន្ទោសអ្នកឯងទៅអីបានបានព្រមលិខិតណានេះ ហើយចុះឪនេះមិនចង់បានប្រពន្ធដែរទេហ៎ អត់ដឹងយកអាណាស្រីស្រីហងភុំនេះមានអាណាមើលចូលភ្នែកមួយដែរ យកខ្ញុំហ្មងទៅខ្ញុំពីម៉ែស្ដុកណា មិនដែរទេវ៉ាទៅវ៉ានេះបាញ់ធ្វើបែរទៅមកវិញមិនទេ ចែ ជាវាមានលាក់100000ដុល្លារមកទិញដឹងកងអួអួនឹងភូមិភីលៀម អាដល់មើលឡា ជួយជាមួយនឹង Popsy រសជាតិថ្មីទទួលយកភាពស្រស់ស្រាយជាមួយនឹង Popsy ទាំង4រសជាតិត្រជាក់ឆ្ងាញ់ជាមួយនឹង Popsy រសជាតិកូឡារសជាតិគ្រីមសូដាស្ទ្រូប៊េរីនិងឡាំលេម៉ុនអ្វីដែលពិសេសជាងនឹងទៀតនោះគឺ Popsy ជាក្រុមហ៊ុនដំបងគេដែលទទួលបានវិញ្ញាបនបត្រជាច្រើនដូចជា នេះអើយនៅទេអត់ហ្នឹងអូ អើនេះឆ្កែតើនេះនៅនៅមុខនៅសួរទៀត ស្មានតែឆ្កែដែរហ្នឹងណា ឌៀលអញចេះហុយដីឥឡូវហ្នឹងណែដើរសួរមើលភូមិនេះណាគេមិនស្គាល់មីកម្រាំង ស្គាល់ដែរនេះមិញខ្ញុំចេះតែចាក់បដោយតាមអ្នកឯងតើ អាអ្នកចាក់បដោយតាមខ្ញុំហ្នឹងអីទឹកងំសំអញពីរនេះ ហើយថៃបានងាប់ អញកាប់ កាចផងណាមកអញ្ចឹងសោះ ពុក និយាយសាច់ការទេគេតោះហៅចូលផ្ទះវ៉ា មកចូលសិនមកមានការអី សន្តានាឡើងមួយថ្ងៃទៅហៅចូលតោះកូនចោះ មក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 ចូលមកហើយណែមានការអីបានខំបោលមកផ្ទះខ្ញុំទាំងពីរទាំងបីក្បាលនេះ បោលបោលឆ្កែពុកពីបីក្បាលហ្នឹងក៏ឆ្កែដែរពុក អេនេះនិយាយបោបោមើលឆ្កែមិននេះជាអសង025មកបើកភ្នែកមើលទេជាចង់ឡើងលើដបូលហើយការប៉ិតទៅគឺចេះទេខ្ញុំនេះអាកូនខ្ញុំពីរនាក់នេះវាស្រឡាញ់កូនចក្លាលក់តូបចាប់ហួយខ្ញុំចង់ឲ្យឯងធ្វើមេដណ្ដើកឲ្យពួកវា អារឿងធ្វើមែនដាំនេះស៊ីផុយលឺថាស្រឡាញ់កូនណាគេមិនស្ដាប់បាន មីចាស់អញឃើញអអញស្មានស្ដាប់បានគឺកូនអាចក្លាលក់ចាប់ហួយហើយប្លឹមឡើងជីកងលក់សាច់ជ្រូកអូ អេអញឆ្ងល់ដល់អ្វីកំមុំកំមុំឡងពេញភូមិមិនទៅស្រឡាញ់ទៅស្រឡាញ់អាកូនចាញ់លក់ចាប់ហួយហ្នឹង មកពីកូនគាត់ស្អាតមីងហើយណាមួយពួកខ្ញុំខ្មៅស្រឡាញ់ស្រីចិនសសកូនកាត់មកសដែរបណ្ដោយបើស្រឡាញ់ប្រពន្ធខ្មៅប្តីក៏ខ្មៅកូនកាត់មកមិនឌាសតបាត់ដែរ អើអញដឹងតែកូនគេវាសាច់សស្អាតហើយក៏ប៉ុន្តែអាចឹកហ្នឹងណាវារើសកូនភាសាណាណែក្រក្រដូចជាឯងនេះកុំសង្ឃឹមឲ្យសោះនោះ មកចុះក្រែងឯងមិនដើកលេខ1នៅក្នុងភូមិអីបកែនិយាយបកែបញ្ចុះបញ្ចូលអីសាកសិនទៅ អើអារឿងសារដឹងតែសារហើយក៏ប៉ុន្តែបើថាមិនបានកុំបន្ទោសអញណា អើយខ្ញុំទៅបន្ទោសអ្នកឯងទៅអីបានបានជាព្រមលិខិតណានេះ អញឆ្ងល់អាពីរក្បាលនេះដល់แล้วនេះខ្លួននៅក្មេងៗទេតែចង់បានប្រពន្ធហើយដោះចិត្តហ្នឹងហ្នឹង អាហើយដូចគេចិត្តមីងចេះសួរអញ្ចឹង ចេះសួរអញ្ចឹងយ៉ាងម៉េចអញចង់សួរថាណែចេះដោះចិត្តដោះគំនិតណែចាស់ទុំឯនោះបានចង់បានប្រពន្ធហ្នឹងអូ អូចង់សួរអញ្ចឹងឯងដោះចិត្តឯងមីង ហើយញ៉ុកអត់ ញុកអាមិនទៀតអីសួរប្លែកប្លែក ប្លែកស្អីអាញ៉ុកហ្នឹងអញចង់សួរថាចេះការងារសពគ្រប់ឲ្យនៅ ឯងនេះលេងពាក្យសម្ដីដល់ហើយកុំថាតែពួកវាសូម្បីតែខ្ញុំក៏គិតដល់អាណានៃនោះដែរ អ្នកឯងនេះគិតតែផ្ដាស់ហ្មងណាណែណែកូននោះវាចង់បានប្រពន្ធហើយចុះឪនេះមិនចង់បានប្រពន្ធដែរទេហ៎នៅពោះម៉ែដល់អង្ការទៀត អត់ដឹងយកអាណាស្រីស្រីហងភុំនេះមានអាណាមើលចូលភ្នែកមួយដែរ បើថាមិនដឹងយល់ណាយកខ្ញុំហ្មងទៅខ្ញុំពីម៉ែស្ដុកណា ឯងស្ដុកដែរក៏ប៉ុន្តែស្ដុកអូនយកផ្លូវចូលមិនឃើញទេតទៅផ្ទះវិញចាំព្រឹកជួបគ្នានេះ ចា តទៅផ្ទះវិញ ហេវាថាឯងស្ដុកអ៊ូញរកផ្លូវចូលមិនឃើញល្មិចបើឯងឆ្កានឹងវាលអស់ហើយនេះ អូយធន់ដល់នេះទៅខាងណាក៏លេងចាញ់ទៅខាងក៏លេងចាញ់មិនដែរទេអូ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 យមកអត់ទេតាំហើយទីម៉ូតូដល់តែបាត់ថ្មីមកមកថាមនុស្សទាំងរស់នេះអីវ៉ាទៅវ៉ានេះបាញ់ធ្វើបែរទៅមកវិញមិនទេ ចែ នេះណាខ្ញុំធ្វើថតានៅតមើណមោតាសៈភៈកវៈតោថនដល់ខ្ញុំធ្វើថតា ថាតាតាមីចប៉ែនេះស្មានអញស្ដាប់ភាសាតឡានបានទេចែអញថាតាចង្វាក់តាងរាងណា មែនទេណាគេថថថហ្នឹងណាថាគេទៅម៉ាច្បាក់ អាយ៉ាចែបុកសិនតាម ក្អាត់មកមកអូលបល់យោមីតអើមីតអាទេ អញមកពីចម្ងាយមិញណាឃើញពេលលោក្រហមឯងស្មានតែទំនៀងផ្ទះតើអុយហើយមកគឺទៅផ្ទះលោមកពីណាមកហ្នឹងអាឡងដូចថៃហងស្តេ មកវិញនេះម៉ែ អើមកវិញហើយ បញ្ញាមកម៉ែម៉ែទៅ4យក5ថ្ងៃសង ថនមកថងនៅដបាយហ្នឹងបើដឹងលេងថប់លេងថប់ហើយគេថាដឹងនេះលេងឈ្នះរត់ហើយណាមួយវាថាដាច់ជើង ហើយចុះឥឡូវមិនមកកើតចុះ បើថាប្រម៉ែនេះលេងចាច់អត់គូតគូខោហ្នឹងណាបើសិនតែម៉ែលេងឈ្នះហើយដល់គេឲ្យមកលេងចាច់ហ្នឹងមិនគេឲ្យមកហ្នឹងឯងពួកមានងង លេងលបាយរាប់ឆ្នាំហើយនៅតែចាញ់គេទៀតម៉ែ ហើយលបាយណាវាតែងទៅទេម្ដងតែម្ដងទៅណាតូន ម្ដងគេម្ដងយើងណាដល់ឃើញតែគេរហូតមែន អញកំពុងតែមើលម៉ែផងស្បាត់បោះបោះឲ្យដល់អស់ហ្នឹងហើយអញកំពុងតែបាត់ដល់ពុយពុនអញផងទៀតអញបាត់ទៅទៀតមុនតាមដប់ហ្នឹងហើយអញខ្មន់តែអាប់ជួយពវឿនពុនដែរអញអស់ហើយ បើបារម្ភក៏មិនទៅលេងលបាយបាត់បាត់ចឹងណា មិនត្អយតមកដល់របបដែរហើយមុខឡាខកខកអញ្ចឹងណាមិនទៅកៅទៅអាណាទៅ កាត់ម៉ែហ្នឹងមែនសក់ក៏ដូចគ្នាទៀត អញមិនអាកក់ដល់ម្ដងទេអញទៅដេទេ ប៉ុណ្ណឹងឯងនៅមិនដឹងខ្លួនទៀតចាមានផប់ស្រីខ្លះសែនជាជាអត់ មានតាអូននេះពេញធំតកអែបងឯងចង់ចាក់ផប់ស៊ីចូលកែតកក៏បានដែរអាហ្នឹងក៏ឆ្ងាញ់ម្យ៉ាងដែរណាអូន អើបងចង់ចាក់ចូលកែញ៉ាំមួយមកញ៉ាំមួយដែរ ចាអូខេក្មេងតូចហើយពួកឯងយករសជាតិអីដែរហ្នឹង ខ្ញុំយករសជាតិ strawberry ខ្ញុំយករសជាតិកូឡា អូខេចាំមួយផ្លែតណែឃើញតំណងហ៎ណែអូន ហឹមឆ្ងាញ់ណាស់ណា នេះអូនណាសាបន្តិចឯងមកចាក់ចាក់ឲ្យថែម ហឹមមកដល់បានច្រើនដល់ណាមែន ណែក៏ឲ្យកាតាស្អែកឡើងណាពួកឯងសាក់មកទិញតែក្រូចជូសញ៉ាំម្ដងរសជាតិផ្លែក្រូចផ្អែមឆ្ងាញ់ណាស់ណាហើយជាផលិតផលខ្មែរសុទ្ធ100%សម្បូរទៅដោយវីតាមីនល្អដល់សុខភាពអ្នកញ៉ាំហើយតែក្រូចជូសហើយទទួលស្គាល់ដោយស្តង់ដារ ISO 9001 GMP និង HACCP ហើយខ្លះសេអតិចកាន់តែឆ្ងាញ់កាន់តែស្រស់ស្រាយជូសជាផលិតផលថ្មីរបស់ Pepsi អាចរកទិញបាននៅគ្រប់ទីផ្សារនិងតូបចាប់ភួយក្បែរផ្ទះ អូស្អែកទៅក្រោយជួបផងម្ដងមែនហើយ ចាល្អហើយពួកមីដែងព្រោះសុទ្ធតែជាផលិតផលខ្មែរយើងជួយគ្រប់គ្រងផងណា ចាតោះយើង នាងកមួយចានណាអាចឹកឡានទៅលក់សាច់ជ្រូកឯនៅ នោះ អូអូភ្លេចមើល លឺមានកាស៊ីអីជាមួយអួអាម៉ាំងមកទិញសាច់គុកមែនតា អូគឺអញ្ចេះទេមកមកមកចឹកអង្គុយសេះមកចាំយើងនិយាយគ្នា ហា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 មានមានមានកាស៊ីអីអា អូគឺអញ្ចេះទេ មានគេពឹងពោរកខ្ញុំនេះចូលមកធ្វើជាមេអណ្ដើកដើម្បីស៊ើបសួរកូនអាចឹកឯងព្រោះថាគេស្លាច់កូនអាចឹកឯងនឹងណា អូហូអញចោះទេហ៎ហើយចោះពីណាគេស៊ីឡាញ់កងអួឡា គឺអាក្លឹងអាយៈតូចកូនអ្នកស្នានោះអីវាចង់បានកូនអាចឹកឯង អួស៊ីម៉ាំងតែពីណាគេចង់បានកងអួកាពឹកគឺពួកអពងគីឡគីម៉ៅអស់នោះទេអូមិនអោយជាលក្ខខពីព្រោះថាកងរបស់អួសឹកតែស៊ីអាចស៊ីអាចអួចង់ឲ្យវាបាងភីដីអ្នកទីខងមិនមិនជាអ្នកទីវើសែអង្កឹងលែណា ហេគេអ្នកស្រែមែនក៏ប៉ុន្តែដីគេច្រើនណាស់អាចឹក ទោះមានដីឆឹងក៏អួមិនអោយឡាអួចង់ឲ្យកងស៊ីដីរបស់អួបាំងពីដីអ្នកលក់មាសអ្នកលក់ពេជ្រនៅឯទីខងណាពីព្រោះថាកងលេរបស់អួសុកតែស៊ីអាចស៊ីអាច អូយហើយចុះមិនលក់ដីស្រែដើម្បីតែបើកហាងមាសហាងពេជ្រទៅវាដូចតែគ្នាហ្នឹងណា អើបើសិនជាវាមានប្រាក់100000ដុល្លារមកទិញដឹងកងអួអួនឹងភូមិភីលៀម អូយ100000ដុល្លារថ្លៃណាស់ចឹកលក់កូនស៊ីត្មងឯនេះ លក់កងស៊ីស៊ីអែពុយព្រោះថាកងអួស៊ីអាចស៊ីអាចដូចស៊ីនេះបើវាគ្មានប្រាក់100000ដុល្លារមកទិញដឹងកងអួ អូមិនផង ហា10,000ដុល្លារអើអាចចឹកឡាគេយក10,000ដុល្លារអញ្ចឹងកូនស្រីគេពីរនេះស្មើនឹង200,000ដុល្លារណា 200,000ដុល្លារ OK OK ក្បាលពួកឯងស្អី200,000ដុល្លារទៅរកពីណាបានណែកុំថាឡើយ200,000ដុល្លារសូម្បីតែ200,000ខ្មែរអញគ្មានផងអើមានឬមិនមានជារឿងរបស់ពួកឯងអញគ្រាន់តែមកប្រាប់ទេអញ្ចឹងអញទៅផ្ទះអញបញ្ញាក្មួយអញមកលេង ពុកលក់ស្រែមកអំពកហ្នឹងយកលុយទៅរឹមកូនចឹកឡា ស្រែមកអំពកប្រប៉ិនបាតដៃហ្នឹងឲ្យលក់បានប្រមាណណាទុកធ្វើស្រែទៅគ្រាន់បាន4 5បាវទេមួយឆ្នាំមក ចឹងធ្វើម៉េចទៅពុកខ្ញុំស្រឡាញ់កូនចឹកឡាណា អើធ្វើម៉េចបើអត់លុយអានេះមានតែពួកឯងហ្នឹងមើលកំមុំកំមុំស្រីក្នុងភូមិហ្នឹងទៅហើយស្រឡាញ់កូនគេនេះរស់ស៊ីគេយកថ្លៃចឹងហើយ មើលពីណាពុកបើគ្មានពីណាស្អាតផង នាងមលិះនាងកមីវាតាមពួកឯងរហូតដង អូយពុកពីរអ្នកឲ្យតេមិនយកផង ហេពីណាគេឲ្យតេមិនយកបងយាតូចកំប្រាប់ថានិយាយដល់ពួកខ្ញុំណា ដឹកដើមថើមដល់បណ្ដោយនេះហើយតាណាមកណៃកូនភាសា គឺពួកខ្ញុំយកចេកមកផ្ញើលោកឪពុកក្មេកហ្នឹងណា អើអរគុណច្រើនណាស់ណាកូនភាសាស្អាតហើយចិត្តល្អទៀតអាទៅរកឯណាបាននេះហើយពួកឯងនេះចាំបាច់ទៅចង់ដណ្ដឹងកូនចឹកឡាអស់10 20ម៉ឺនដុល្លារនោះ បើបែកចុះបានយកខ្លួនឯងទៅ បើវាមិនស្រឡាញ់អញផងយកទៅឯង ខ្ញុំក៏ស្រឡាញ់ ថាម៉េចកូនអាចឹកឡាប្រកាសថ្លៃបណ្ណាការ10,000ដុល្លារ អើអាចឹកឡាថាចេះបើអាពីរអ្នកនេះចូលទៅដឹងកូនគាត់ណាគាត់យកម្នាក់10,000ដុល្លារ ងាប់អីអីក៏ថ្លៃម្លេះខៃខ្លួនពួកវាហ្នឹងស្រោមមានស្នោពេចអីបានដល់ថ្នាក់ថ្លៃបណ្ណាការ10,000ដុល្លារនេះបើទៅដឹងពួកខ្ញុំអត់យកអីច្រើនទេយកតែក្បាលជ្រូកមួយមាន់មួយគូបានហើយ ណូឲ្យឃើញទេអាឲ្យធូរថ្លៃទៀតវឹតទៅ អូយពុកធូរថ្លៃដល់ថ្នាក់នឹងពេកខ្ញុំហ៊ានទេពុកអើយមិនដឹងទៅនេះយ៉ាងម៉េចផង វាមានអាម៉េចឡោដូចតែគេតែឯងដែរហ្នឹងខ្ញុំមិនបខំទេដេកគិតមើលសិនហើយមិនរំលាយទៅវិញ ដឹងតាមយកឯងមិនបាច់ដេកគិតទេ ផ្លើមែនពួកឯងនេះរោតែកន្លែងអស់លុយហ៎ ពួកអាពងគេលោកគេមកហេមកញ៉ាកូនអូផងណែតែអីសឹកសឹងអា មែនហើយខ្ញុំស្រឡាញ់ពួកអាមួយលើខ្ញុំទៅណាចឹក លើកទីទេទីទេយ៉ាងមកកាកូនអូស៊ីអាក់ស៊ីអាក់ហើយអូក៏មិនឲ្យកូនអូនេះពីឡើងពួកអាគេមិនស៊ីទៀវដូចជាពួកអែងឡាមិនមិនពួកអាពងគេលោកគេមកគ្មានមួយកាក់មួយសេងអីចឹងទេណា ចាចាចាទៀ ហឹម មករោទិញនំយកទៅផ្ញើបេះដូងបន្តិច អាយ៉ាឥឡូវអត់បានទេណោះបងដាំមានបេះដូងបេះខ្នោទៀតម៉ែដឹងណានួនថាដាំមកវាមានចិត្តលើឯងតែខ្ញុំមកទុកបងដាំត្រឹមតែជាមិត្តទេម៉ែ នេះនួនទុកខ្ញុំត្រឹមតែជាមិត្តភក្តិទេ ពួកអាពងគេលោកគេមកហេមកញ៉ាកូនអូផងណែ អើយបងក្លាំងបងយាយតើចាប់ទៅទៅអាទីខ្ញុំហើយ អើយតែអីសឹកសឹងអាពួកអាពងគេលោកគេមកអែមកលញ៉ែលញ៉ែជាមួយកូនអូហា មានណាខ្ញុំមកជួយលក់អាមួយយ៉ាមួយច័ន្ទតើ ថ្ងៃគេrồi មិនបាច់មកជួយលក់អាមួយយ៉ាអាមួយទេអីគេណាអូមិនចុកទឹកពួកឯងគេឡៃខាក់គេប្រាប់ថាពួកឯងនេះមកញ៉ែកូនអូណា មែនហើយខ្ញុំស្រឡាញ់ពួកអាមួយលើខ្ញុំទៅណាចឹក យ៉ាเข้าไปอ่ะលើកទីទេទីទេយ៉ាងមកកាកូនអូស៊ីអាក់ស៊ីអាក់ហើយអូក៏មិនឲ្យកូនអូនេះទីឡើងពួកអាគេមិនស៊ីទៀវដូចជាពួកឯងឡាចាប់ចឹងពីទៀវអូពីលៀមហើយជុំមកលញ៉ែលញ៉ែជាមួយនឹងកូនអូទេចាប់តោតោអាពួកអាពងគេឡគេមកនេះអើយហើយពួកលើនេះក៏អញ្ចឹងដែរហាឆ្មាមិននៅគេដល់ឡើងរៀក មានឆ្មាមកនៅកដោឡើងរាជណាទាពួកគាត់ថាមកជួយលក់ហ្នឹងឯងពួកខ្ញុំមិនដឹងបកែងមិនឲ្យជួយលក់ហ្មងទៅ ថ្ងៃគេrồi មិនឲ្យពួកវាមកលញ៉ែលញ៉ែជាមួយនឹងពួកលឺទៀតទេណាបើមិនដូចជានេះអូនឹងវាយពួកលឺហើយពីព្រោះថាពួកលឺនេះអូនឹងឲ្យរៀបការជាមួយនឹងចឹងចឹងដែលមកពីស្រុកចឹងណាមិនមិនពួកអាពងគេឡគេមកគ្មានមួយកាក់មួយសេងអីចឹងទេណាលឺហើយនៅ ចាចាចាទៀ ហឹមញាក់សាក់អង្អា អើកូនអាចឹកឡា អូយបងដាំ អូហើយខានមកទិញនំយូមួយមួយដូចស្អាតស្អាតដល់ហើយ អូយមិនដឹងជាស្អីទេបងមកតាសាចំចំអញ្ចឹងដឹងពួកខ្ញុំអៀនណាហើយបងមកពីណាមកពីណៃហ្នឹង នេះបងមកពីខ្វៀលកោហ្នឹងហើយចងកោឲ្យផឹកទឹកឲ្យថាមករោទិញនំយកទៅផ្ញើបេះដូងបន្តិច អាយ៉ាឥឡូវអត់បានទេណោះបងដាំមានបេះដូងបេះខ្នោទៀតតើស្រីណាណោះមានសំណាងបានបងដាំស្រឡាញ់នេះ មានណាទៀតលួចស្រឡាញ់កូនអាចឹកឡាហ្នឹង ហេអាអាគេមកពងគេឡ ហើយមកទិញនំឬមិញហើយកូនអ៊ូហា អូអូអូមកតែងនំមកតែងនំអាចឹកមកតែងនំ អើបើហើយមកទិញនំទិញហើយទៅវិញឲ្យលឿនលឿនទៅហើយកុំមកមកមិញហើយកូននោះអញវៃគេបាបីលើអាពងគេឡគេមក បាទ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 អាចឹកមកតែងនំឲ្យទៅវិញហីអុយមិនក៏មិនប្រាប់ថាអាចឹកនៅហ្នឹង អូយហើយចុះបងដាំឯងមិនសួរខ្ញុំផងខ្ញុំមិនដឹងថាបងដាំឯងឡលេង ហើយបងដាំឯងចង់ទិញនំឲ្យគេដែរ ឥឡូវអញ្ចេះបងចង់ឲ្យអាមួយយ៉ាហើយនិងអាមួយចាន់ឯងណែនាំថាទិញនំអីទៅស័កសមយកទៅជូនគេស្អីស្អាតណា អូបងម៉ែឯងចង់ឲ្យខ្ញុំណែនាំណានេះខ្ញុំណែនាំសាច់ក្រកអូស្ត្រាលីដាក់គេនេះបងឯងទិញយកទៅផ្ញើគេពីព្រោះថាសាច់ក្រកអូស្ត្រាលីដាក់គេនេះញ៉ាំបានគ្រប់វ័យហ្មងហើយសាច់ក្រកអូស្ត្រាលីដាក់គេនេះឆ្ងាញ់ណាស់ណាបងយើងញ៉ាំលែងជាអាហារសម្រន់ក៏បានញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយនំប៉័ងសង់បាច់ក៏ត្រូវឬក៏យកទៅអាំងបាប៊ីខ្ជូញ៉ាំលែងជុំគ្រួសារនិងជាមួយមិត្តភ័ក្តិរត់តែរីករាយហ្មង វ៉ាវពិសេសណាសាច់ក្រកអូស្ត្រាលីឡាក់គីហើយមានម៉ាករសជាតិហ្នឹង សាច់ក្រកអូស្ត្រាលីឡាក់គីមាន3រសជាតិរសជាតិដើម រសជាតិហតផត និងរសជាតិហឹរបាកូរ៉េរសជាតិណាក៏ឆ្ងាញ់អាចរើសតាមចំណូលចិត្ត វ៉ាវអញ្ចឹងមានសាច់ក្រកអូស្ត្រាលីឡាក់គីក្នុងផ្ទះអស់បារម្ភរឿងខ្វះអីញ៉ាំទៀតហើយបងយក3ដើមនេះហើយមួយដើម1000មែន ចាបងម្ដង1000តែបើឯងទិញផ្ញើមនុស្សពិសេសអញ្ចឹងឯងតែមកកញ្ចប់ធំនេះហ្មងទៅធ្វើជាប្រុសកុំស្ដាយលុយពេក អើយកុំឌៀលមកមកកញ្ចប់ធំហ្នឹងក៏បានដែរណែលុយ បងដាំអស់មកទិញទៀតណា ដឹងហើយនួន បងដាំ ហើយមិញមកកកាត់អីណា គឺថាព្រឹកមិញនេះម៉ែក៏ដើមមិនប្រយ័ត្នក៏ត្រូវកង់អាចឹកឡាលក់សាច់ជ្រូកបុកហ្នឹងណា អញ្ចឹងហ៎ហើយចោនេះមិញម៉ៅមានត្រូវអីធ្ងន់ធ្ងរអត់ហ្នឹង មិនអីទេក្មួយគ្រាន់តែក្លិតបន្តិចបន្តួចហ្នឹងណា កុំទុកចិត្តអីមិញខ្ញុំថាទៅពេទ្យពិនិត្យឆ្អឹងមើលសិនទៅអី អូយទៅពេទ្យស្អីប៉ុណ្ណឹងក្មួយ បាទតែបើសិនជាត្រូវការទៅពេទ្យអីចាំខ្ញុំជូនទៅណាមីង អឺអរគុណណាស់អាដាម បាទមីងអូនួននេះបងទិញសាច់ក្រកអូស្ត្រាលីឡាក់គេយកមកផ្ញើនួនឆ្ងាញ់ណានួនយល់ អរគុណអីបងណាំតែងតែមានរបស់ញ៉ាំយកមកផ្ញើខ្ញុំ អូយមិនចាំបាច់អរគុណអីទេនួនគ្នាឯងសោះហ្នឹងណា បងដាំគឺជាមិត្តភក្តិដ៏ល្អរបស់ខ្ញុំតែម្នាក់គត់ អឺនេះនួនទុកខ្ញុំត្រឹមតែចំណិតភ័ក្រទេ ហាហើយនេះបងដាំចង់ឲ្យខ្ញុំទុកជាអ្វីដែរ គ្មានអីទេមិត្តភ័ក្រក៏បាននួនញ៉ាំទៅឆ្ងាញ់ណា ឆ្ងាញ់ណាស់ខ្ញុំជិះវៀនជុះទៀត ឆ្ងាញ់ណាស់បងដាំបងដាំឃ្លានមែនមិនក៏មិនញ៉ាំដែរទៅ ញ៉ាំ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 ឆ្ងាញ់របស់គេមែនណា ក្មួយដាម៉ានៅញ៉ាំបាយល្ងាចជុំគ្នាមកពេលទៅណា អូមិនអីទេមីងខ្ញុំប្រញាប់ទៅមើលគោចង់វាចោលនៅក្បែរបឹងផងចាំថ្ងៃក្រោយចុះណាមីង អឺអឺអឺថ្ងៃក្រោយក៏បាន អញ្ចឹងខ្ញុំលេងមីងសិនហើយខ្ញុំទៅសិនណានួន ចាបងដាំ ម៉ែដឹងណានួនថាដាំវាមានចិត្តលើឯង តែខ្ញុំទុកបងដាំត្រឹមតែជាមិត្តទេម៉ែ ណែហេងអត់ទៅរកកាហ្វេរកអីមកកែវទេ អូយគ្នាបដាក់កាហ្វេទាំងព្រលឹមហ្នឹងស្វឹងតួភ្លឺទៀតឥឡូវ វាមិនដែរណាផឹកកាហ្វេស្វឹងមិនទេចេះតែមានហ្មង អូយគ្នានិយាយលេងហ្នឹងណែគ្នាកំពុងតែមិនអស់ចិត្តរឿង final អង់គ្លេសហ្នឹងមកណែគ្នាខំប្រឹងធ្វើចង្វាប់ឯណានៅតែមិនជាប់ អូយនៅខ្វះតែអីទៀតទេប្រឡងរួចឯហ្នឹងតើយើងទៅលំហែខួរក្បាលម្ដងអី មែនតើប្រឹងរៀនឡើងមួយឆ្នាំហ្នឹងបានតដើរលេងម្ដងក៏ល្អហើយពេលឯងចង់ប្រមូលពួកខ្ញុំតដើរលេងនៅណាដែរ គឺតលេផ្ទះម្ដាយមីងខ្ញុំនៅជនបទទេសភាពស្អាតណាស់មានទាំងទឹកជ្រោះមានទាំងទឹកអូមានទាំងភ្នំនិយាយទៅស្រស់ស្រាយហ្មងមិនដែរទៅអត់បើបានទៅដឹក fresh ហ្មង អឺមានអីល្អតានេះរស់នៅតែទីក្រុងហើយតែផ្សាយឡានចង់ពុលហើយបើបានទៅជនបទចឹងស្រូបយកខ្យល់អាកាសធម្មជាតិកាន់តែល្អ អេហើយនឹកឃើញអីបានប្រមូលតែពួកខ្ញុំមិនក៏មិនប្រមូលសង្សារ ប្រមូលសង្សារអីបើខ្ញុំនៅ single ហ្នឹងហើយបើពីរអ្នកឯងមិនយកខ្ញុំផងមានណាគេយកនិយាយលេងតើខ្ញុំនិយាយចង់បានន័យថាខ្ញុំបបួលឌឿនឯងនឹងដោយសារតែឌឿនឯងមានឡានជិះហ៎ អញ្ចឹងសោះ ហើយមិនតត អឺឥឡូវនេះយើងបបួលដូងហើយសង្សារចិត្តដែរដើរគ្នាច្រើន បបួលអីទេពីរអ្នកនឹង introvert សង្អីហ្នឹង សាបបួលសិនទៅ ចង់ក៏បានដែរ ង្សារគេនេះឯងខំដើររកពេញមួយសាលាការពិតណានៅនេះសោះហើយនាំគ្នាមើលគេណា អូគឺគ្នាឲ្យនៅម្ដងនេះមើលមេរៀនទុកឆ្នាំក្រោយហ្នឹងណាហើយនេះពួកឯងមករកគ្នាមានកាយដែរ ណែប្រឡងហើយហើយនៅខំរៀនអីទៀតណែកុំខំពេកប្រយ័ត្នឈួតយើងចង់បបួលពួកឯងពីរនាក់ទៅលេងផ្ទះមីងគ្នានៅជនបទសប្បាយណាទៅអត់ទេសភាពស្អាតហ្មង អូយដូចឯងនេះដឹងស្រាប់អញ្ចឹងបងដងទៅតាណាយើងក៏ទៅតំណឹងដែរទីណាមានបងដងគឺតែងតែមានយើងដូចគ្នាបងដងទៅអត់ ក៏ប៉ុន្តែបងដូចជាមិនចង់ទៅទេភីម អូយបងក៏ប៉ុន្តែខ្ញុំនេះចង់ទៅណាមួយពួកយើងនេះរៀនពេញមួយឆ្នាំហើយគួរណាស់ទៅជនបទលំហែខួរក្បាលខ្លះ មែនហើយដងណាទៅជាមួយគ្នាម្ដងទៅគ្នាយកឡានទៅដែរទៅមែនហើយដើរទៅណា មែនហើយបងដងខ្ញុំចង់ទៅណាយើងទៅទៅណាបងណា បើភីមចង់ទៅបងក៏សម្រេចតាមភីមដែរ អូយបងដងគួរឲ្យស្រឡាញ់មែនណា អាល្អស្អែកព្រឹកជួបគ្នា ណែយើងទៅ5យក5ថ្ងៃអញ្ចឹងដាក់កៅទៅច្រើនច្រើនណា អឺជាងដឹងហើយ ពុកពុកពុកអីពុកពុកនៅផ្ទះអត់ហ្នឹងពុកពុក អញនៅផ្ទះតាពួកឯងហៅឯងហៅវាមានការទេហ៎ ហើយពុកឯងសងំស្អីលើផ្ទះហ្នឹងក្តៅជងំ អញលបសាប់ហ៎សាប់បៀអេគ្រាន់តែអញនិយាយកបត់តិចតួចក៏ភ្ញាក់អើមហ៎តែស្រ័យស្រ័យមិនមានការស្អី ពុកអាពួកខ្ញុំស្រឡាញ់កូនអាចឹកឡាចង់ឲ្យពុកឯងចូលទៅដឹង អើឡើងម៉ូតូមកចឹងអញនាំទៅទៅដឹងឲ្យ ហេឲ្យចុះពុកឯងហោះមកទេ អេនៅសួរទៀតឡើងតាមម៉ូតូមកមកលឿនមក តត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  អើនាងញ៉ៃមកលេងមកអញកំពុងតែនឹកពួកនាងឯងផងនេះហើយណែបើជ្រុលមកហើយហៅម៉ែនាងឯងមកលេងផងអញកំពុងតែនឹកផង អឺម៉ែខ្ញុំក៏ថាក៏អត់ទៅទេព្រោះថានៅស្រុកព្រៃភ្នំអញ្ចឹងក៏ខ្លាចខ្មោចហើយអាការក៏ដល់លមុតខ្មោចលោគាត់ហ៎ អូយសម័យនេះហើយមានខ្មោចឯណាទេអងមានតែអាប អាមហ្នឹងឯងម៉ែខ្ញុំខ្លាចហ៎ នឹកជាខ្លាចស្អីទេអើណែហើយបើមកណាមកប្រហែលនេះ ទៅជាមួយមិត្តភក្តិខ្ញុំ4 5នាក់មីង អញ្ចឹងហ៎ ចា អាហើយណែមកថ្ងៃណាចោះ ស្អែកមីង អាអាអញ្ចឹងចាំអញទទួល នេះអើយនៅទេអត់ហ្នឹងអូ អើនេះឆ្កែតើនេះនៅនៅមុខនៅសួរទៀត ស្មានតែឆ្កែដែរហ្នឹងណា ហស៊ីហធីថ្ងៃនេះគេជុំពាក់អុយជុំទិសតាមម្លងហើយ ហើយគេមានកម្មាប់មានកម្មាប់ម៉េចគេមានឈ្មោះត្រឹមត្រូវហើយសោភាមក បាទមើលមកមីសោភាធ្វើការស៊ីអីដែរហ่าរាល់ថ្ងៃនេះ ស្រីដងសេ អាចចឹកឡានៅទេហេពពអាយៈទៅចង្កែកូនអត់សិន ចាតែខ្ញុំមែននឹងឯងកំពុងណែគ្នាជាមួយកូនចឹកឡា អូយអញថាមែនមែនណានឹងលី ត បងនិយាយទៅបងខ្លាំងហើយមិនធ្វើស្អីនៅតបចឹកឡាណាញ៉ាំលេងក៏បានឆុងមីក៏បានដាក់ខ្លាំងក៏បានញ៉ាំបែបណាក៏ឆ្ងាញ់ជាមួយនឹងគ្រួសារអូស្ត្រាលីគ្រួសារអូស្ត្រាលីមានដូចជា hot dog អូស្ត្រាលី steak អូស្ត្រាលីចងអូស្ត្រាលីបង្គាអូស្ត្រាលីនិងសាច់ស្រួយអូស្ត្រាលីមិនថារសជាតិណាទេឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់រហូតមិនអាចបំភ្លេចបាន ហើយទីថ្ងៃបាក់ទៅហើយអាអាឡៃតែយីសពឃើញស៊ីរៃស៊ីអាក់ពី4ថ្ងៃឃើញនេះអាមួយអាមួយចាំងអូទៅលក់សាច់ជុកហើយវ៉យ ចាទា អើហើយនៅមកលក់ចាប់ហួយហាំគេជុំពាក់ជីឡាខាក់វ៉យ ចា អឺអឺអឺអញ្ចឹងទាទៅហើយហើយយ៉ាប់ណាស់ហស៊ីហធីថ្ងៃនេះគេជុំពាក់អុយជុំទិសតាមម្លងហើយអញ្ចឹងហាមកគេជុំពាក់ណា ចា អើអញ្ចឹងអួលតហើយវ៉ាយអាកាច់គូកកាច់គូកបងពីអង្គណាទិញកាច់គូកយកទៅឆ្ងោទៅឆាកាច់គូកឲ្យចឹកឡាលីអូលីអូអាអាមីក៏មកទិញកាច់គូកឯអា អេអាចាត់ហើយគេមានកម្មាប់មានកម្មាប់ម៉េចគេមានឈ្មោះត្រឹមត្រូវហើយសោភាមក ហើយយ៉ាខោប៉ាមើលមកមីសោភាអអអអញភ្លេចសួរអាលឺឯងនេះអាលឺសោភាឯងនេះអធ្វើការស៊ីអីដែរហារាល់ថ្ងៃនេះ ស្រីដងសេ ហើយយ៉ាខោប៉ាស៊ីអីឡងស៊ីស៊ីអីមុខពេក មុខមិនសមនឹងរូបរាងរូបរាងមិនសមនឹងមុខអាលឺឯងគិតទៅធ្វើស៊ីរៃឡងស៊ីទៅកើកា ណែអាចឹកសាច់ស្អីម៉េចមើងងាយមករបស់ខ្ញុំមែនអូគិតថាខ្ញុំនេះស្អាប់ដល់គាត់អាចឹកឯងមែន អឺតោះលឺឯងស៊ីអត់ជឹងគងអួក៏បានអឥឡូវទិញសឹកជូអួសឹកជូអួធីមីធីមីសោះសោះឥឡូវឯងយកទៅស៊ីឡអីក៏បានដែរអូមកអួលក់អើយថុកថុកណាមកមកមើមកមើមកមកមកមើមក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 ចូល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 ខោប៉ាចូលមកចូលមកសាច់លីអលីអណាហាមួយ ហើយមានសាច់អីខ្លះចឹកឡា មានសាច់គ្រប់ប្រភេទកាមានអាសាច់ពីរចង់សាច់ទួងចង់សាច់5ចង់សាច់គីផ្លូវក៏មានដែរ អេអាចឹកមកចោលកំភ្លើខ្ញុំទៅអីខ្ញុំមិនជ្រុកទេណា អអូជីឡំនឹងណាស៊ីសែក៏បានស៊ីសែស៊ីសែខៅប៉ាវាដូចឃីនីហ្វេកអហើយអអីឈ្មោះអីអាសោភាអញទិញសាច់ស៊ីអីដែរ អឺមានពវៀនជ្រូកហើយនឹងសុកជ្រូកអត់ ហើយអាខៅប៉ាសឹកមកគីណូមងហហើយលឺទៅហអីពូវាជ្រូកសុកជ្រូកលឺចង់ស៊ីស៊ីអីបបសមមកខីហុកមែនឡាលឺជាអាប់មែនឡា ហេអាចឹកខ្ញុំមិនអាប់ណាខ្ញុំចង់យកទៅស្ងោរជ្រលក់ទឹកប្រហុកមានអត់ ថាឃីមៀងឡាមានតែសាច់គងចង់សាច់5ចង់សាច់គីភីឡូហ្នឹងណា អូយតែញឯងចង់អស់ អាពងគីឡខីមកហូតាអាលីបោះអកលីបលីយ៉អូអាកាច់គូកកាច់គូកអាកាច់គូកអាកាច់គូកអាកាច់គូក អាចឹកឡានៅទេពពអាយៈទៅចង្កែកូនអត់សិនអាមួយយ៉ាអាមួយចាន់ណា អូយបងខ្លាំងបងយ៉ាតូចមកទាំងព្រលឹមតែម្ដងហើយនេះហើយពួកបងមកទិញអីហ្នឹង មានទិញអីពួកបងមកជួយលក់អាមួយចាន់អាមួយយ៉ាអីហ្នឹងណា ឲ្យពួកបងជួយលក់អត់ធានាថាដាច់ មានអីបានតាអេអាមួយយ៉ាឲ្យជួយលក់មិនបើពួកយើងគ្មានលុយជួលពួកគាត់ផងហ្នឹងថាជួលគេត្រូវឲ្យលុយណា តែពួកបងជួយលក់មិនយកលុយទេពួកបងស្ម័គ្រចិត្តតើ មែនណោះហេតុអីក៏មកជួយលក់ពួកខ្ញុំដោយមិនយកប្រាក់ឈ្នួលអញ្ចឹង ព្រោះតែពួកបងលុយស្រឡាញ់ពួកអាមួយឯងហ្នឹងអី វ៉ឯនេះ អូយមិនដឹងជាវឯងនេះស្អីទេមកមកជួយលក់មកបើមិនយកប្រាក់ឈ្នួលផងចូលមក តោះតោះតោះចូលលេចូលលេអឺឲ្យពួកបងជួយធ្វើអីដែរនេះ ពួកបងចង់ធ្វើអីធ្វើទៅអូយមិនដឹងជាស្អីទេមករៀបឲ្យស្រួលមក អត់ស្អាតនេះ អូយយ៉ាប់មែនណា ចាទឹកនំ មិនដឹងជាស្អីទេមកធន់មែនណា ចាទឹកនំ អូយសំតាន់បោផងហ្នឹងណា ចាទឹកនំ ហេស្អីឯងពួកមីដៃអស់នេះស្រែកអីក៏ស្រែកមែនឲ្យឡើងហឹងហេ ឥឡូវទៅយកគ្នាហើយមកលើយីយីម៉ាំងម៉ាំង យីម៉ាំងម៉ាំងមើលមកឲ្យដូចតុក្កតាខ្មោចហើយទិញស្អីដែរ ចង់ទៅសក្រឆ្ងាញ់មានអាសក្រណាឆ្ងាញ់ហើយភ្លេងញ៉ាំផ្លែអត់មានអត់ ណាណាណាកុំឆ្កោកមកបងពេញអញខ្លាច ហើយណែពួកឯងចង់ញ៉ាំសាច់ក្រកណាឆ្ងាញ់ហើយព្រាមញ៉ាំផ្លែមែនអត់នេះគឺសាច់ក្រកអូស្ត្រាលីឡាគីឆ្ងាញ់ណាស់ណា អាសាច់ក្រកអូស្ត្រាលីឡាគីហើយឆ្ងាញ់អត់ អូយឆ្ងាញ់ណាស់ពួកមីដែរញ៉យហើយសាច់ក្រកអូស្ត្រាលីឡាគីមាន3រសជាតិមានសាច់ក្រកអូស្ត្រាលីឡាគីរសជាតិដើមរសជាតិហត់ផតនិងរសជាតិហឹរបែបកូរ៉េ វ៉ាវរសជាតិស្អាតឆ្ងាញ់មែនហើយរសជាតិគួរឲ្យចង់ញ៉ាំ ប៉ាត់មែនហើយសាច់ក្រកអូស្ត្រាលីឡាគីឆ្ងាញ់ទាំង3រសជាតិហ្នឹងជ្រើសរើសរសជាតិមួយណាក៏បានដែរតាមចំណូលចិត្ត បានចាញ់យកទាំង3រសជាតិ យកមកកញ្ចប់ឬយកមកដើម ឲ្យមកដើមមកគ្មានលុយទិញមកកញ្ចប់ទេបែរនេះឲ្យមកដើមមក អូយមកស្រែកឡូឡាឡូឡាអាចស្មានទិញមកកញ្ចប់ធំពួកមីដៃអស់នេះ ណែអូនឯងយក3អស់3000អូចាភ្លេចប្រាប់សាច់ក្រកអូស្ត្រាលីឡាគីនេះហាយើងញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយសាំងវ៉ាច់ក៏បានឬក៏យកទៅអាំងបាយប៊ីខ្ជូញ៉ាំលេងជុំមិត្តភ័ក្តិជុំគ្រួសារកាន់តែរីករាយ វ៉ាវអត់តាឲ្យមកចែអត់លុយគេនេះកែ អរគុណអូន ហេនាងនេះដូចខ្វះកន្លែងដាក់លុយហ่ะ រឿងកែកុំចេះតើយើង ហើយកូនណាគេហ្នឹង កូនមិនយ៉ានៅចិត្តវត្តហ៎ ងាប់ម៉ែអញ្ចឹងកូនអញ្ចឹងទៀត ចាថាឲ្យគ្នាហ្មងមានសាច់ក្រកអូស្ត្រាលីឡាគីនៅផ្ទះហាអស់បារម្ភរឿងខ្វះអីញ៉ាំទៀតហើយអាចរកទិញបាននៅគ្រប់ទីផ្សារនិងតូបចាប់ហួយក្បែរផ្ទះ ឆ្ងាញ់ ទេអញឆ្ងល់ដែរបងខ្លាំងហើយនឹងបងយ៉ាតូចមិនដែរចេះនៅផ្ទះសោះ អញសង្ស័យណាស់ ទៅញ៉ែកូនចឹកឡាទៀតហើយ អើអេនេះមលីពូមីដៃងនោះកំពុងញ៉ាំសាច់ក្រកអូស្ត្រាលីឡាគីសួរវាមើលថាវាទិញមកពីណា អឺ មកណែនឹងក្អត់នឹងកយហើយនឹងឯងទិញសាច់ក្រកអូស្ត្រាលីឡាគីនេះពីតូបពីណាគេតូបចក្លាមែនទេ ហ្នឹងហើយខ្ញុំទិញនៅតូបចក្លា អើហើយចោះនឹងឯងមានបានឃើញបងក្លឹងនៅបងយ៉ាតូចនៅតូបនឹងអត់ មែនហ្នឹងឯងកំពុងញ៉ែគ្នាជាមួយកូនចក្លា អូយអញថាមែនមែនល្អហើយណែមកនឹងមលី ត ចាយើងមានសំណើដែលមានកូនមកជួយលក់ណែបើសិនជាទាយើងដឹងណាប្រកាសជាបែកក្បាលជាមិនខានទេអញ្ចឹងយើងធ្វើមិនទៅយើងកុំឲ្យគាត់ដឹងទៅណា បងនិយាយតែបងក្លឹងហើយមកធ្វើស្អីនៅតូបចក្លាណា អាមីអាម៉ាលីពួកបងមកជួយលក់អាមួយយ៉ាមួយចាន់ តាងាយស្អីពួកមួយថ្ងៃដែលទៅមកជួយលក់ពួកវា អោស្លាញ់ពួកវាមែនទេ មែនអីពួកបងស្រឡាញ់អាមួយយ៉ាមួយចាន់ ថាម៉េចពួកឯងស្រឡាញ់ពួកវា ចុះពួកខ្ញុំបងឯងចង់ស្រឡាញ់ហើយហ៎ ហេច្រឡំអីបងមិនដែលស្រឡាញ់ពួកឯងទេ ហើយបែកចេះនិយាយចង់ទៅរួចចង់ការបបែកបិនពីណាគេហើយខ្ញុំទៅញ៉ែគ្នានៅគេពហិ ពួកបងឯងឆាប់បោះស្រាយមក ទេមិនដឹងទេមិនបានណាត់ទេណែអាការប្រជុំបិណ្ឌហ្នឹងខ្ញុំដើរទៅជាមួយអាមួយយ៉ាមួយទ្រាហ្នឹងមិនបានណាត់អាណាគេទៅក្រៃពហិទេខ្លាចខ្មោចចង់ងាប់ ពួកនឹងឯង នេះក្មួយយ៉ានេះក្មួយចាន់ជំរឿណាស់នឹងពួកនឹងឯងយើងនឹងទៅប្រាប់ម៉ែយើងហើយយើង អេល្មិចចេះហ្នឹងប្រុសមិនស្រឡាញ់មករករឿងឯងមិនដឹងអីហើយពូបែងសង្សារគាត់ អត់ទេមែនទេដឹងអីផង អេនេះមលីនោះចក្លាមកទៅប្តឹងគាត់តោះ អាកាច់គូកាច់គូកាច់គូធីមីធីមីឆោឆោហាហើយស្ងាត់មីនេះមីនេះអស់លលីងអា អេឈប់ចក្លាឈប់ឈប់ឈប់ អាស៊ីអីគេអាទិញសាច់ជ្រូកមកតា បាទតែងសាច់ជ្រូកទេមានរឿងចង់មកប្តឹងអាចឹកឯងណា ហើយអាខោបែអាអួស៊ីម៉ាងថាពួកលឺនេះកាក់កងអួចង់ទិញកាច់គូកអាហើយចង់ពីដឹងរឿងស៊ីអីអួមកមែនជាចៅខំទីឡាកាស៊ីអីតែអេភេឡៅអួពីញ៉ាំទូលក់សាច់គូកអា អេឈប់សិនមកចឹក ហើយយ៉ាងម៉េចអា គឺរឿងកូនកំមុំចក្លាឯងទាំងពីរអ្នកហ្នឹងនាងក្មួយយ៉ាក្មួយចាន់ណោះ ហើយកងស្រីអួទាំងពីរយ៉ាងម៉េចអា ហើយគឺកូនអាចឹកឯងហ្នឹងប្រុសទៅរកដល់តូប ពិតមែនហើយគ្មានលក់គ្មានដូរអីទេរវល់តែញ៉ែគៀកកាយគ្នានឹងឯងណែចក្លាខ្ញុំប្រាប់ទៅប្រយ័ត្នទុំមុនសគៀលមែនទេ មែន បដៅកូនផងខ្ញុំទៅហើយ យ៉ាងម៉េចចេះអាពីណាគេទុំមុងសគាពីណាគេស៊ីសគាមុងតុងកងអួអាពងគីឡូខេម៉ៅណាមកញ៉ែហ៎អឺយ៉ាងម៉េចចេះអា ច្រឡំផ្លូវបដៅកូនផងណា អួឡើងហើយអងទុំមើលកងសឹងអាអឺអាពងគីឡូខេម៉ៅណាមកញ៉ែកងអួអូនឹងកាប់វាឲ្យណានៅតែមីឡងអា អញណាណៃមើលចឹកខឹងហ្នឹងណា អាពងគីឡូខេម៉ៅណាមកញ៉ែកងអួបាច់ជាស៊ីឡាប់ហើយអេងហើយយ៉ាងមិនលឺហ្នឹងហ៎រត់មកមើលកងអួទេហ៎ សុំតអាចឹកសុំតម៉ែម៉ែម៉ែមានត្រូវកន្លែងណាអត់ម៉ែ ថ្ងៃខីរយមើលម៉ែលឺឲ្យបាំងលីអមែនចឹងណាកុំរត់ចូលកងអួបែបនេះអួពីញាប់ណាស់ណាអេភីឡូអួអឺពីលេះពីឡាស់មែងលឹងអា ម៉ាម៉ាយកមកម៉ែទៅផ្ទះ ដៅណាស់កូន ម៉ែប្រុសបើចិត្តណាម៉ែ